បាទជាបឋមសូមអញ្ញាតសម្បត្តិសូមគ្រប់ឯកឧត្តមរដ្ឋមន្ត្រីហើយសូមគ្រប់ឯកឧត្តមដែលជាអធិបតីនិងជាវាគ្មិននៅថ្ងៃនេះផងហើយសូមគ្រប់ដល់លោកអង្ញាហើយនិងប្រធានក្រុមហ៊ុនទាំងអស់ដែលជាសមាជិកជាអមសិក្លឹបហើយនិងសូមគ្រប់លោកអមសិមរាបាទខ្ញុំតើមកនេះគឺពាក់មួក2បាទទី1គឺនាយ MP គេហៅថានីតិវិធីនៃការឲ្យផ្ដល់ពានរបស់ចៅក្រមពួកខ្ញុំតំណាងឲ្យចៅក្រមហើយមួយទៀតគឺតំណាងឲ្យសភានៃកម្ពុជាបាទតែប៉ុន្តែពានរង្វាន់យើងនេះយើងឃើញច្រើនបាទហ្នឹងហើយគឺប្រហែលសរុបពានរង្វាន់ដែលប្រភេទទី2ហើយពានរង្វាន់ប្រភេទទី1នេះគឺយើងមានការដាក់ពិន្ទុដោយមានចៅក្រមដូចជា10នាក់ឯង7ដោយសារមានចៅក្រមខ្លះគាត់រវល់អវត្តមានបានមកបាទហើយក៏ដូចជាការជួនព័ត៌មានទៅដល់អ្នកដែលមិនបានទទួលពានរង្វាន់ដែរព្រោះយើងគិតថាពានរង្វាន់នេះរៀងយូនិករៀងផ្លែកជាងគេបន្តិចព្រោះធម្មតាពានរង្វាន់នៅកន្លែងផ្សេងផ្សេងគឺយើងហៅក្រុមហ៊ុនយើងហៅអីផ្សេងផ្សេងពីបណ្ដាប្រទេសផ្សេងផ្សេងនៅមួយក៏នៅក្នុងប្រទេសក្នុងតំបន់មកទទួលពានពានរង្វាន់នេះគឺវាផ្លែកត្រង់ថា CEO Master Club គាត់ប្រដៅប្រដាលបាទអញ្ចឹងពេលដែលប្រដៅប្រដាលហើយគាត់ចង់មើលថាតើការដែលប្រដៅប្រដាលរបស់គាត់នឹងអ្នកដែលជាសិក្ខាកាមបានចូលរៀនវគ្គប្រដៅប្រដាល13មុខវិជ្ជានឹងតើគាត់បានទទួល progress យ៉ាងម៉េចគាត់មានការអភិវឌ្ឍខ្លួនយ៉ាងម៉េចអញ្ចឹងបានពានរង្វាន់នេះរៀងផ្លែកជាងគេបន្តិចបាទអញ្ចឹងចៅក្រមពួកខ្ញុំធ្វើចៅក្រមច្រើនកន្លែងដែរហើយចៅក្រមយើងនៅទីនេះក៏សិតតែចៅក្រមដែលមានបទពិសោធន៍ច្រើនកន្លែងដែរអញ្ចឹងគឺយើងត្រូវមានការយល់អំពីនីតិវិធីនៃការដាក់ពានរង្វាន់នឹងបាទឲ្យបន្ទុកបាទហើយជាបទពិសោធន៍ខ្ញុំធ្វើឲ្យនៅក្នុងយ៉ាងនៅក្នុងអីក៏ដោយក៏យើងឃើញមានការលំបាកច្រើនដែរត្រង់ថាពេលខ្លះវាបន្ទុកនឹងផាផាយគ្នាសមត្ថភាពផាផាយគ្នាវាធ្វើឲ្យយើងចៅក្រមយើងពិបាកក្នុងការគិតបាទយើងពិបាកមិនមែនជាការងាយប្រមាណទេអញ្ចឹងទេគឺថាសូមអ្នកដែលមិនបានទទួលពានកុំអាអន់ចិត្តព្រោះយើងមានការពិចារណាច្បាស់លាស់យើងដាក់បន្ទុករៀងរៀងខ្លួនហើយយើងប្រំក្នុងការគិតទៀតថាតើគួរតែធ្វើម៉េចឲ្យមានលក្ខណៈមួយដែលមានសុក្រិតបំផុតបាទនៅក្នុងនេះអ្វីដែលយើងបានគិតនៅក្នុងក្រៃតារារបស់យើងគឺទី1យើងចង់ថាតើពេលដែលគាត់រៀនវគ្គប្រដៅប្រដាល CEO ហើយតើគាត់បាន performance អីខ្លះគាត់បានអនុវត្តអីខ្លះយើងឃើញថាក្នុងនោះយើង focus ទៅលើ CSR យើងពាក់ព័ន្ធនឹង corporate social responsibility គឺមានផងហើយយើងនិយាយពីរឿងគាត់ humble មួយគ្រួសារគាត់អត់ហ្នឹងហើយយើងគិតតាំងពីអញ្ចឹងទៀតព្រោះយើងមើលហើយយើងមើលខ្លះគាត់ក្រុមហ៊ុនខ្លះគាត់អត់សូវបកកាយតសេក្រុមហ៊ុនខ្លះគាត់បកកាយតសេយើងមើលតើបាត់បង្ហាញរបស់គាត់យើងមើលអំពីការរកទទួលទានរបស់គាត់នឹងវាសំស្របនឹងអ្វីដែលគាត់ឡើងមកធ្វើបទបង្ហាញនឹងដែរអត់អញ្ចឹងយើងបានគិតច្រើនរឿងបញ្ហានឹងយើងមិនអត់បានគិតទេខ្ញុំគិតថាសមាជិកខ្លះគាត់អត់ដាក់ពាននៅក្នុងប្រទេសកម្ពុជាយើងអត់ជាប់ដាក់នៅក្នុងយ៉ាងជាងការអត់បានដាក់នៅក្នុង CEO ជាងការគាត់ថាអត់បានក៏ប៉ុន្តែគាត់ទៅដាក់នៅជាប់នៅក្រៅប្រទេសគាត់ទៅក្រៅប្រទេសក៏មានជាប់អញ្ចឹងទេខ្ញុំសំណូមពរថាឲ្យអ្នកដែលមិនជាប់ឆ្នាំនេះគឺជួយមេត្តាដាក់ទៅឆ្នាំក្រោយបាទយើងកុំបាក់ទឹកចិត្តអីយើងចូលប្រកួតទៅឆ្នាំក្រោយទៀតទៅពានរង្វាន់នឹងមានចាំប្រហែលជានឹងចាំទទួលព្រោះខ្ញុំឃើញថានៅក្នុងការប្រកួតពានរង្វាន់ខ្លះខ្ញុំធ្វើនៅកន្លែងផ្សេងផ្សេងហ្នឹងគាត់អត់ទទួលឆ្នាំហ្នឹងគាត់ទទួលបានឆ្នាំក្រោយបាទគាត់ខំកុំមីតគាត់តស៊ូហ្នឹងអញ្ចឹងគាត់ទទួលបានអញ្ចឹងទេខ្ញុំសូមឲ្យសំណូមពរដែរក្រុមហ៊ុនដែរយើងអត់បានទទួលពានធំ7ជាមួយពានធំឆ្នាំនេះព្យាយាមដាក់ឆ្នាំក្រោយទៀតទៅបាទហ្នឹងហើយ
ដើម្បីធ្វើម៉េចគ្រប់គ្រងសៀអូនឲ្យកាន់តែខ្លាំងអញ្ចឹងបញ្ហាពាក់ព័ន្ធរឿងការដាក់ពិន្ទុដាក់នេះខ្ញុំសូមមិននិយាយវិញឆ្ងាយពេកទេព្រោះពេលវាខ្លីដែរដោយសារយើងយឺតដោយសារស្ទះចរាចរណ៍ហើយអញ្ចឹងខ្ញុំសូមទៅសភាបន្តិចបាទថ្ងៃនេះដោយអ្នកអង្គការគិតមេញលោករវល់លោកចាត់តាំងឲ្យខ្ញុំបាទមកក្នុងនាមសភាបាទក្នុងនាមសភាកម្ពុជាគឺយើងគ្រប់គ្រងក្នុងការសហការទាំងអស់ជាមួយ associate នៅក្នុងប្រទេសកម្ពុជាជាប្រទេសខ្ញុំ surprise មែនទែនថ្ងៃនេះខ្ញុំគិតថាទោះបីយើងជាន់ Gladiator នៅអាស៊ាននៅអីក៏អត់អាចបានឃើញធំប៉ុណ្ណេះបាទកម្មវិធីប៉ុណ្ណេះបើសិនជាអ្នកមិនដែរនិយាយមកនឹងគឺញ័រជើងនិយាយមិនកើតបាត់ថាធំខ្លាំងហ្នឹងហើយអញ្ចឹងកម្មវិធីនេះយើង appreciate ខ្លាំងមែនទែនដែលយើងមោទនភាពក្នុងនាមលោកអោមសេងបារាជាកូនខ្មែរហើយខ្ញុំស្គាល់លោកយូរហើយហើយលោកធ្វើបានជោគជ័យប៉ុណ្ណេះខ្ញុំឲ្យតម្លៃខ្លាំងមែនទែនហើយក៏ខ្ញុំគិតថាលោកអំសេវរាក៏មានសំណាងដែរដែលមានភក្តីយាល្អហើយគ្រប់គ្រងធ្វើការមួយគ្នាកើតហ្នឹងហើយបើសិនជាគ្មានការលើកទឹកចិត្តពីភក្តីយាក៏យើងពិបាកធ្វើដែរមែនទេហើយក៏គ្មានការគ្រប់គ្រងពីសហគ្រិនក្នុងស្រុកយើងក៏យើងពិបាកធ្វើប៉ុន្តែថ្ងៃនេះយើងជួបលៀងមហាសែនធំយើងគិតមើលការធំអញ្ចឹងមានឱកាសទេមិនដែលមានកម្មវិធីប្រគល់ប្រគល់ពានរង្វាន់ជួបលៀងអីធ្វើធំដល់ថ្នាក់នេះទេអញ្ចឹងខ្ញុំគិតថាលោកអំសេវរាគឺយើងកោតសរសើរគាត់មែនទែនហើយក្នុងនាមសិភមកម្មកម្ពុជាក៏ខ្ញុំចង់និយាយពីទួលនីតិបន្តិចខ្ញុំនិយាយតិចចប់អត់វិញតែប៉ុន្តែយើងបានកែច្បាប់សភាយើងធ្វើអនុក្រឹត្យថ្មីមកយើងមានច្បាប់ថ្មីហើយហើយហ្នឹងហើយច្បាប់ថ្មីនេះគឺយើង focus ឲ្យមាន long arm ទៅក្រៅប្រទេសកាលពីមុនខ្ញុំជាមួយលោកផាអមដំណើរជាមួយអាដាមហ៊ុនម៉ាណៃហ្នឹងយើងបានទៅអឺរ៉ុបហើយខ្ញុំបានធ្វើបទបង្ហាញជាមួយអ្នករកទទួលទាននៅទីក្រុងប៉ារីហ្នឹងហើយក៏មានលោកផានៅទីនេះមកពីក្រសួងពាណិជ្ជកម្មបាទគឺយើងបានប្រាប់អំពីបើកការិយាល័យសភាពាណិជ្ជកម្មនៅក្រៅប្រទេសបាទទិសដៅរបស់យើងគឺយើងទៅធ្វើនៅក្រៅប្រទេសទៀតហើយអញ្ចឹងបានជាងាកមកកិច្ចសហប្រតិបត្តិការនឹងគឺថាសំណូមពរឲ្យដូចខ្ញុំលើកពីថ្ងៃមុនអញ្ចឹងខ្ញុំសូមអាចថាឲ្យសមាជិកយើងទាំងអស់ដែលមានជំនាញពន្ធដារជំនាញច្បាប់ជំនាញអីផ្សេងៗហ្នឹងអាចជួយចោះឈ្មោះចូលទៅក្នុងសភាពាណិជ្ជកម្មកម្ពុជាព្រោះអាថ្លៃ register fee ហ្នឹងគឺថោកគេណាសម្រាប់ក្រុមហ៊ុនក្នុងស្រុកដូចជាដូចជាតម្រុដូចជាតែ50ទេក្រុមហ៊ុនបរទេស100ហើយបង់ fee ប្រចាំឆ្នាំតែ50ទេគួរតែចោះចូលទៅមិនជាថ្លៃទេហើយយើងត្រូវការខ្លាំងគឺយើងត្រូវការធនធានមនុស្សត្រូវការធនធានមនុស្សជួយពីសហគ្រិនរបស់យើងទាំងអស់គ្នានោះព្រោះប្រទេសកម្ពុជាយើងត្រូវការធនធានមនុស្សខ្លាំងពួកខ្ញុំមានការបារម្ភបន្តិចជំរាបអាដាមអាគណៈអធិបតីក៏ដូចជាសមាជិកយើងពីខែពីអាទិត្យមុនខ្ញុំបានចូលរួមជាមួយ review នៅក្នុងរបាយការណ៍ផុស OECD បាទហើយយើងនៅក្នុងនោះយើងមានការចូលរួមជាវិអាមឆាមជាមួយច្រើនជាមួយយូរ៉ូឆាមជាមួយសភាបាទខ្ញុំបានអានរបាយការណ៍ហ្នឹងខ្ញុំមានការដែលបារម្ភខ្លះដែរអំពីពាក់ព័ន្ធនឹងការវិនិយោគហើយនឹងការកំណើនសេដ្ឋកិច្ចនៃប្រទេសកម្ពុជាហើយនៅពីម្សិលមិញខ្ញុំបានអានសភៅ white box សភៅសរបស់យូរ៉ូឆាមធ្វើសភៅហ្នឹងខ្ញុំមើលបានអាចជា30ទំព័រថ្ងៃមិញដែលសាមានពេលឆ្លៀតអាចជា2ម៉ោងយើងមើលបាន30ទំព័ររបាយការណ៍ white book ហ្នឹងក៏ជាការបារម្ភផុសខ្ញុំដែរណាអញ្ចឹងនៅក្នុងខែនេះខ្ញុំបានទទួលរបាយការណ៍2របស់ OECD ហើយនឹង white book ហ្នឹងសភៅសហ្នឹងដែល Eurocham ដាក់ធ្វើហ្នឹងខ្ញុំគេថាយើងត្រូវការធនធានមនុស្សខ្លាំងដើម្បីជួយរដ្ឋាភិបាលដើម្បីដូចជាការកែតម្រង់សេដ្ឋកិច្ចដែរព្រោះនៅក្នុងហ្នឹងយើងឃើញមានការខ្វះចន្លោះច្រើនផ្នែកផ្លូវច្បាប់ក៏ដូចជាការអនុវត្តរបស់រដ្ឋាភិបាលអញ្ចឹងទេសង្ឃឹមថាសមាជិក CEO មានអ្នកស្រីសុផលនេះផលតំណាងផល
ទៅក្រៅបាត់ហើយចាំតាក់ទងគាត់ទៅសិទ្ធិផលហ្នឹងគាត់អនុអគ្គនាយករងសភានិកម្មកម្ពុជាគួរតែយើងលីងគ្នាយើងសហការគ្នាព្រោះខ្ញុំគិតថាធនធានមនុស្សពេលនេះយើងអត់គិតថារដ្ឋាភិបាលលោកធ្វើទាំងអស់ទេយើងវិស័យឯកជនហ្នឹងហៅជាវិស័យមួយដែលយើងជួយគ្រប់គ្រងផ្នែកស្អីផ្សេងៗបានជាកញ្ចក់មួយឆ្លុះបញ្ចាំងជា feedback មួយដើម្បីជួយគ្រប់គ្រងរដ្ឋាភិបាលដែរអញ្ចឹងទេចុងបញ្ចប់ខ្ញុំអត់មានអីបន្ថែមទេគឺថាក្នុងនាមសភាកម្មកម្ពុជាគឺស្វាគមន៍ជនិតហើយរងចាំសហការជនិតជាមួយ CEO Master Club ទៅតាមលទ្ធភាពនិងកលៈទេសៈចេះត្រែងអ្វីដែល CEO ត្រូវការមានការរួមចូលរួមពីសភាកម្មកម្ពុជាយើងរីករាយនឹងស្វាគមន៍ចូលរួមជនិតបាទសូមអរគុណបាទ